បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងមកមើលតម្រុយវិញយើងសិលមិញពុកម៉ែបងប្អូនបានចូលសាហាវមែនតើបាទបងប្អូនទាំង2លេខទាំង3លេខបាទនឹង79 96 4 9 47គុណពុកម៉ែបងប្អូនមកម៉ោង1:30នាទីបាទគឺចូលសាហាវមែនតើតម្រុយម្សិលមិញពុកម៉ែបងប្អូនអស់គ្នារីឯម៉ោង4មកយើងក៏ចូលដែរពុកម៉ែបងម៉ោង4គឺយើងចូលលេខ74ក្នុងកំពតហូពុកម៉ែបងប្អូនទាំងអស់គ្នាបាទហេងហេងមែនតើណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្រាប់នៅថ្ងៃហ្នឹងបាទរីឯចំណែកឯម៉ោង6:30នាទីយប់បាទចំពោះអ្នកលេខក្នុង chat របស់ខ្ញុំគឺយើងចូលពុកម៉ែបងប្អូនបាទគឺយើងចូលលេខ17ចំតែម្ដងពុកម៉ែបងប្អូនបាទ17ពេលយប់អ្នកលេខក្នុង chat ខ្ញុំបាទម៉ោង4យើងស្ដាយដល់ខ្ញុំឲ្យលេខ37ទៅចេញ73ដល់នេះបាទអញ្ចឹងអ្នកក្នុង chat ស្ដាយម៉ោង4បាទកុំបីយើងចូលទាំងម៉ោង4និងម៉ោង6ពុកម៉ែបងប្អូនទាំងអស់គ្នាចឹងហេងហេងទាំងអស់គ្នាបន្តទៀតផងដែរបាទនេះគឺជាតម្រុយថ្ងៃទី19ខែ1ឆ្នាំ2026មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅធ្វើការលេងសងសំណាងទៀតហើយបាទចឹងចំពោះពុកម៉ែបងប្អូននៅថ្មីថ្មីដើម្បីតាមដាននៅតម្រុយខ្ញុំបាទជារៀងនៅថ្ងៃលេខល្អៗបាទឈុតឈុតកុំភ្លេចចុចរូបកណ្ដឹងចុច Subscribe ចុចជាវហើយ comment ក្រោមវីដេអូទាំងអស់គ្នាម្នាក់មួយចុចសញ្ញាមេដៃ like និងលើកខ្ញុំទាំងអស់គ្នាម្នាក់មួយដើម្បីខ្ញុំបាទយកលេខល្អៗមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាចាត់ធ្វើការលេងសងសំណាងទាំងអស់គ្នាផងដែរបាទហើយលេខថ្ងៃហ្នឹងលេខអុកខ្ទង់គឺមានចំនួន2ខ្ទង់គឺមានខ្ទង់7ក៏ដូចជាខ្ទង់40បាទ7គឺមានចំនួន2គ្រាប់បាទលេខ79និងលេខ76លេខឯខ្ទង់40គឺមានលេខ41និងលេខ44លេខត្រឡប់ខ្ទង់7និង40មានដូចជាលេខ7 97 67 14ហ្នឹងពុកម៉ែបងប្អូនអស់ជួបលេខតូចដល់ពីលេខនៅថ្ងៃទី19ខែ1ឆ្នាំ2026យ៉ាងនេះបាទរីឯចំណែកលេខធំ3លេខគឺមានចំនួន3គ្រាប់នៅថ្ងៃនេះបាទគឺមានលេខធំទី1គឺ647ពុកម៉ែបងប្អូនអស់គ្នាលេខអចគុណនិងលេខធំទី2នោះគឺលេខ479ពុកម៉ែបងប្អូនអស់នេះអាចលេងគុណបាននិងលេខធំចុងក្រោយគឺលេខល្អមែនតើបាទ168ត្រូវលេខហុងស៊ុយរបស់យើងលេខហេងហេងទាំងអស់នេះបាទចឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេច comment លេខ168ឬ comment ហេងហេងនៅក្រោមវីដេអូខ្ញុំទាំងអស់គ្នាម្នាក់មួយនៅថ្ងៃទី19ខែ1ឆ្នាំ2026បាទជូនពរហេងហេងទាំងអស់គ្នារីឯចំពោះពុកម៉ែបងប្អូនដែលចង់បានលេខក្នុង chat ខ្ញុំពុកម៉ែបងប្អូនអាច chat តាម Facebook ក៏បានតាមរយៈ Telegram ក៏បានបាទ Facebook គឺខ្ញុំដាក់ link ខាងក្រោមវីដេអូនោះបាទបាទអ្នកនរចុចមើលខាងក្នុង comment បាទគឺឃើញ link គឺ chat ខ្ញុំឯងពុកម៉ែបងប្អូនអាចចូល chat បានសោះបានគឺសេវាតាមសទ្ធាទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយនៅថ្ងៃទី19គឺខ្ញុំបើក chat វេលាម៉ោង4:30នាទីក៏ដូចជាម៉ោង6:30នាទីចឹងសង្ឃឹមថាហេងហេងទាំងអស់គ្នាបន្តទៀតផងដែរហើយតម្រុយគឺមានតែប៉ុណ្ណឹងមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាចឹងកុំភ្លេចចុចសញ្ញាមេដៃ like និងលើ comment លេខ168ហេងហេងទាំងអស់គ្នាផងដែរគ្រប់លា bye bye ទាំងអស់គ្នាផងដែរបាទ។